អាមេត្តាគឺជាព្រះនៅក្នុងផ្ទះណាអញ្ចឹងនៅក្នុងចំណុចនេះកូនកូនប្រុសស្រីគ្រប់រូបទាំងអស់ដែលមានមេត្តាបេតានៅក្នុងផ្ទះហ្នឹងយើងទៅសិក្សាអំពីការຮູ້នៅជាមួយមេត្តាដែលថាជាព្រះហ្នឹងគឺថាគាត់ហ្នឹងជាបុគ្គលដ៏ប្រសើរឯកมันអាចរកបុគ្គលណាមួយឲ្យស្មើនឹងមេត្តានេះទេដែលគាត់តែងតែថែរក្សាកូនគ្រប់រូបមិនមែនថា កូនណាកូនໃດទេកូនប្រុសក្តីកូនស្រីក្តីតើបីជាខ្មៅក្តីសអក្តីគឺគាត់អភិបាលរសាររហូតហើយបើយើងគិតអំពីអ្នកដតេដែលយើងគិតថាព្រះនិងអតិទេពឬក៏ទេវតានៅខាងក្រៅនោះឲ្យគេមកជួយរសារសម្វកគេអុជធុកនិង4 10 20ទស័យអីចឹងទៅចង់បានសេចក្តីសុកសុំសេចក្តីសុកអពីទេវតាសូមឲ្យទេវតានឹងជួយថែរសារខ្ញុំហ្នឹងណា កូនប្រុសស្រីគ្រប់គ្រងតែងតែចង់បានអញ្ចឹងនឹងឲ្យចេញតែធ្វើការងារធ្វើអីហ្នឹងគឺថាសុំឲ្យលោកទេវតាឬក៏ព្រះឥន្ទទេពណាហ្នឹងមកជួយខ្ញុំដែរខ្ញុំបានសក់បានចម្រើនរស់ស៊ីទទួលទានមានបានអាហ្នឹងគឺថាយើងឃើញទស្សនវិជ្ជាទាំងអស់ហ្នឹងចង់ឲ្យបាននៅសេចក្តីសុខចេញដំណើរទៅហ្នឹងនឹងឬក៏មានទុក្ខតោសអីហ្នឹងសុំឲ្យទេវតាជួយតែទេវតានៅខាងក្រៅហ្នឹងជួយមិនទាន់នឹងព្រះ nàng ដែលជាអ្នកនៅក្នុងផ្ទះនេះទេគឺមេត្តានេះឯងនឹងគេណាដែលកូនមានទុក្ខទោសមានបញ្ហាឬក៏កូនរកស៊ីអឺគឺថាកាក់កបក្តីมันកាក់កបក្តីមេត្តានឹងតែងតែមានការខ្វល់ខ្វាយរហូតដល់អត់ធូកបន់ស្រន់សូមឲ្យកូននឹងបាននៅសេចក្តីសុខនឹងគាត់មានកិច្ចតួនាទីថែរក្សាកូននឹងយ៉ាងខ្លាំងក្លាដូច្នេះហើយរោគព្រះឬក៏អតិទេពណាឲ្យស្មារនឹងមេត្តានេះគឺអត់មានទេ ហើយបេតានឹងក៏ជាព្រះដែរណាញាតិញោមបងប្អូនប្រុសស្រីគ្រប់រូបមានដាបេតានឹងគឺថាជាព្រះនៅក្នុងផ្ទះរបស់កូនប្រុសស្រីនឹងឯងនឹងមាតាជាអ្នកមានតួនាទីថែរក្សាមើលទឹកមានតួនាទីថែរក្សាមើលនឹងការខ្វះខាតរបស់កូនប្រុសស្រីនឹងកូនប្រុសស្រីខ្វះខាតអីកូនប្រុសស្រីបានសោកខ្លះមិនបានសោកខ្លះយ៉ាងណាគឺថាគាត់ជួយមើលគាត់ទៅដោះស្រាយបញ្ហាឲ្យបេតានឹងតែងតែទៅរកប្រອບសម្បត្តិស្វែងរក នៅសពសម្បត្តិជួយចំនួនដោផ្លូវឆ្ងាយផ្លូវចិត្តអីហ្នឹងគឺមេត្តាបៃដាទាំងឯងដូច្នេះគាត់ហ្នឹងតែងតែមានកិច្ចទូនីតិថៃរសាអភិបាលគ្រប់ក្រងកូនហ្នឹងគឺថាខ្លាំងជាងព្រះอาทิตย์ទេពខ្លាំងជាងទេវតាណាណីទៀតដូច្នេះបានលោកឲ្យថាមេត្តាហ្នឹងឯងគឺជាព្រះគឺជាព្រះហ្នឹងព្រះដល់ប្រសើរឲ្យកូនប្រុសស្រីណាដែលបានដឹងគុណចំពោះ អាមេតាបេតាឲ្យធ្វើសិក្រិតល្អជាមួយមេតាបេតានេះឯងគេថានឹងបានសុខបានចម្រើនកូនប្រុសសេនាចង់រកស៊ីទទួលទានមានបានបំរើមេតាបេតាថ្វាយបង្គំទៅមេតាបេតាជួនពរសូមឲ្យកូនបានដល់សិក្រិតសុខនោះគឺថាពាកប៉ុណ្ណឹងគឺជាពាកមួយដ៏ស័ក្តិសិទ្ធសម្រាប់មេតាបេតាជួនពរឲ្យកូនបានសុខ បច្ចុប្បន្នយើងខំប្រឹងបម្រើមាតាបិតានៅក្នុងប្រទេសរបស់យើងនឹងដែលជាព្រះដ៏ស័ក្តិសិទ្ធិសម្រាប់យើងក្រុមបូជាយើងបានបន់បានកុសលផងអញ្ចឹងសូមបងប្អូនគុំភ្លេចនឹងថ្វាយបង្គំគាត់ថ្វាយបង្គំគាត់ឲ្យយើងចាំទៅធ្វើកិច្ចការងារបន្តទៀតឲ្យបំប្រើគាត់ឲ្យបានល្អទៅគឺថាយើងបានបន់បានកុសលបានសុខចម្រើនសូមអនុមោទនា